ចាសូមជម្រាបសួរក៏ដូចជាស្វាគមន៍អស់លោកអ្នកបងប្អូនមកកាន់ page Multimedia Rise ចាជាមួយនឹងកម្មវិធី Water Drop ផងយើងដដែលចាថ្ងៃនេះដែរយើងនឹងធ្វើការចូលមេរៀនយើងបន្តទៀតចាពីមេរៀនទី19អញ្ចឹងយើងបានរៀនរួចហើយពីពាក្យក៏ដូចជារឿងហើយនឹងខកំពីចាអញ្ចឹងថ្ងៃហ្នឹងយើងនឹងចូលពាក្យច្រងជើងទុយផងយើងគឺដូចខ្ញុំប្រាប់អញ្ចឹងចាអញ្ចឹងច្រងជើងទុយផងយើងគឺ food អូខេអញ្ចឹងថ្ងៃនេះយើងនឹងរៀននៅចំណុច D New English Vocabulary Words ចាអញ្ចឹងដែលគេនិយាយអំពី food ចាអញ្ចឹងពីម្ហូបអាហារណាអូខេអញ្ចឹងមុននឹងចាប់ផ្ដើមមេរៀនផងយើងខ្ញុំសូមរំលឹកមេរៀនតិចសិនណាដើម្បីឲ្យយើងបានចងចាំកុំឲ្យរៀនភ្លេចមុខភ្លេចក្រោយអីចឹងអូខេអញ្ចឹងពាក្យទី1ផងយើងគឺមានពាក្យ wilderness គឺប្រែថាទីរហោស្ថានអូខេ pick up រើសអូខេឬក៏មកពាក្យទៀតគឺយើងអាចប្រើបានទៅតាមប្រយោគវាគឺដូចមកយកអីចឹងមកអូខេហើយមកពាក្យទៀត bread គឺយើងប្រើបានថានំប៉័ងអូខេនំប៉័ង food ខ្ញុំប្រាប់មិញប្រើថាគេចាម្ហូបអាហារអូខេ and the next one hungry គឺយើងប្រើបានថា clean ចា clean and thirsty គឺស្រេកទឹកអូខេស្រេកទឹក and drink អញ្ចឹងពេលដែលយើងស្រេកទឹកយើងត្រូវការផឹកអូខេផឹកអញ្ចឹងប្រែ drink ប្រែថាផឹក and pray ចាអធិដ្ឋាន struck វាយអូខេវាយដំអីហ្នឹងហើយ rock ថ្មឬក៏យើងអាចប្រាប់បានថាដូចថ្មដែរដុំថ្មអីយ៉ាងមកប៉ុន្តែ rock គឺគេសំដៅទៅលើដូចថ្មធំអីចឹងណាអូខេ and flow គឺហូរអូខេ Israelites គឺប្រជាជនរបស់អ៊ីស្រាអែលគឺដូចជនជាតិអ៊ីស្រាអែលចឹងមកអូខេ believe គឺជឿ and receive ទទួលអូខេ I receive a gift on my birthday អញ្ចឹងមក and the last one whatever គឺអីក៏បានអូខេហើយ power words យើងគឺអាហ្នឹងខ្ញុំត្រូវការរំលឹកដោយសារតែពីម្សិលមិញក៏ខ្ញុំបានរំលឹកដែរប៉ុន្តែថ្ងៃនេះខ្ញុំរំលឹកវាដោយសារគេព្រោះថ្ងៃនេះយើងមានការធ្វើលំហាត់ដែលតាក់ទងទៅនឹង power words អញ្ចឹងដើម្បីឲ្យអ្នកទាំងអស់គ្នាបានចងចាំក៏ដូចជាយល់អញ្ចឹងខ្ញុំធ្វើការរំលឹកឲ្យបានច្រើនបន្តិចដើម្បីឲ្យយើងងាយស្រួលក្នុងការធ្វើលំហាត់ណាអូខេអញ្ចឹង power words យើងគឺដកស្រង់ចេញពីសៀវភៅចា Matthew okay English is Matthew and Khmer is Matthai okay Matthew chapter 21 verse 22 if you believe you will receive whatever you ask for in prayer okay ហើយខ្ញុំសូមអានខ្មែរបន្តិចណាជប់ខ្ញុំសូម check ខ្មែរឲ្យអូខេអញ្ចឹងwhere is that ម៉ាថាយអូខេអញ្ចឹងខ្ញុំសូមអានឲ្យម៉ាថាយជំពូកទី21ខ22ហើយគ្រប់ទាំងសេចក្តីអ្វីដែលអ្នកទាំងអស់គ្នាហើយគ្រប់ទាំងសេចក្តីអ្វីដែលអ្នករាល់គ្នានឹងអធិដ្ឋានសូមដោយមានចិត្តជឿនោះនឹងបានសម្រេចទាំងអស់អូខេ again ម៉ាថាយជំពូកទី21ខ22ហើយគ្រប់ទាំងសេចក្តីអ្វីដែលអ្នករាល់គ្នានឹងអធិដ្ឋានសូមដោយមានចិត្តជឿនោះនឹងបានសម្រេចទាំងអស់អូខេអញ្ចឹងនឹងគឺជា power words ផងយើងជាភាសាខ្មែរអូខេthen let us see គឺយើងនិយាយអំពី my precious book reading អូខេ my precious book reading គឺដូចយើងបានដឹងស្រាប់ហើយគឺគេនិយាយអំពីតកតងទៅនឹងនំប៉័ង
nôm mana chả nôm mana hay năng cả đạiประชิมchả ban thua ở định miền tây thọ một giống về vài trên máu chính tật chẳng ởប្រជាជន អ៊ីស្រាអែលអាចផឹកទឹកនឹងបានអូខេអញ្ចឹងកុំឲ្យខាត់ពេលយូរយើងនឹងចូលទៅ letter D new English vocabulary words ដូចខ្ញុំប្រាប់អញ្ចឹងគឺនិយាយអំពី food អូខេ food ហើយយើងមានទាំងអស់មាន26ពាក្យណាមាន26ពាក្យអញ្ចឹងយើងនឹងរៀនទាំងអស់គ្នាអូខេ so ពាក្យទី1មានពាក្យ rice chicken beef pork vegetables soup fruit like carrots onions eggplants potatoes chili peppers salt pepper sauce garlic ginger eggs apple banana mangoes pineapple orange sweet salty and the last one spicy okay ចឹងពាក្យហ្នឹងទាំងអស់ហ្នឹងពាក្យផងយើងដែលយើងត្រូវរៀនតទៅទៅនឹង food អូខេចឹងវារៀងច្រើនបន្តិចណា
Okay, chẳng dừng chăm sóc ở here. The first one, rice. Rice. Okay, please wait. Okay, sorry, this one. Chicken. Okay. Okay, chicken. Chicken. Beef. Beef. Pork. Pork. Vegetable. Vegetables. Soup. Soup. Fruit. Fruit. Carrots. Carrots. Onions. Onions. Eggplant. Eggplant. Potatoes. Potatoes. Chili peppers. Chili peppers. Salt. Salt. Pepper. Pepper. Sauce. Sauce. Garlic. Garlic. Ginger. Ginger. Eggs. Eggs. Apple. Apple. Banana. Banana. Mangoes. Mangoes. Pineapple. Pineapple. Orange. Orange. Sweet. Sweet. Salty. Salty. Spicy. Spicy. Okay, again. Rice. Rice. Chicken. Chicken. Beef. Beef. Pork. Pork. Vegetables. Vegetables. Soup. Soup. Fruit. Fruit. Carrots. Carrots. Onions. Onions. Eggplants. Sorry, eggplant. Eggplant. Potatoes. Potatoes. Chili peppers. Chili peppers. Salt. Salt. Pepper. Pepper. Sauce. Sauce. Garlic. Garlic. Okay, please wait. Where is? Okay, garlic. Nhung click R. Sorry. Okay, garlic. Ginger. Ginger. Eggs. Eggs. Apple. Apple. Banana. Banana. Mangoes. Mangoes. Pineapple. Pineapple. Orange. Orange. Sweet. Sweet. Salty. Salty. Spicy. Spicy. Okay. So ឥឡូវខ្ញុំនឹងប្រែអ្នកនរគ្នា Okay, rice. Rice គឺយើងប្រែបានថាបាយឬក៏មកបើសិនថាហ្នឹងឆ្អិនហើយបើសិនថាអត់ទាន់ឆ្អិនទេគឺយើងអាចប្រែបានថាអង្ករក៏បានដែរចាអញ្ចឹងយើងអាចប្រែបានពីអង្ករឬក៏បាយ Okay, rice. Chicken. Chicken គឺមាន់ Okay, មាន់ Beef. Beef គឺសាច់គោ Okay, and pork. Pork is សាច់ជ្រូក and vegetables. Vegetable គឺបន្លែគឺគេនិយាយរួមបន្លែទាំងអស់បណ្ដោយអត់មានបែងចែកថាអមថាដូច Okay ពាក្យនេះជាង carrots អញ្ចឹងអាហ្នឹង carrot អញ្ចឹងអត់បែងចែកអញ្ចឹងទេបន្លែគឺមានទាំងអស់បណ្ដោយនិយាយរួមទាំងអស់ Okay, soup. Soup គឺ soup. Okay, soup ទឹកស៊ុបយើងហ្នឹង and fruit. Fruit ផ្លែឈើ Okay, ផ្លែឈើ fruit and carrots.
carrots carrots នេះដូចខ្ញុំប្រែមកអញ្ចឹងគឺការ៉ុត onions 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 គឺខ្ទឹមបារាំងខ្ទឹមពណ៌សហ្នឹងអូខេ eggplant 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 គឺត្រប់ពណ៌ស្វាយត្រប់វែងអូខេthis one potatoes គឺដលងបារាំងចាដលងបារាំង and this one chili peppers chili pepper គឺម្ទេសចាម្ទេសហឹលម្ទេសយើងធម្មតាហ្នឹងគឺ this one salt គឺអំបិលចាអំបិលអូខេ this one pepper គឺម្រេចចា just right okay yeah this one ម្រេច and this one sauce គឺទឹកជ្រលក់អូខេទឹកម្ទេសទឹកស៊ីអ៊ីវគីលីអីចូលគ្នាហ្នឹងក៏ជាទឹកជ្រលក់អូខេ this one garlic ខ្ទឹមសចាអញ្ចឹងឲ្យច្បាស់បន្តិចនេះ onions ខ្ទឹមបារាំងខ្ទឹមបារាំងពណ៌សអីហ្នឹងហើយ this one garlic ខ្ទឹមសទូចសម្រាប់គេយកទៅបំពងឲ្យឈ្ងុយចាហ្នឹងគឺជា garlic and this one ginger យើងប្រើបានថាខ្ញីចាខ្ញី this one eggs គឺសុទ្ធគឺគេនិយាយទាំងពុកទាំងបើនិយាយស្រួលស្ដាប់គឺពងមាន់ពងទាអីហ្នឹងអូខេ sorry and this one apple ដឹងទេណាចាគឺផ្លែប៉ោម and banana ចាផ្លែចេក and mangoes គឺផ្លែស្វាយ and pineapple ផ្លែម្នាស់ orange ផ្លែក្រូច sweet គឺដូចរបស់ផ្អែមនិយាយរួមដូចនិយាយបានថាដូចចង់ចូលផ្អែមអីចឹងហ្នឹង sweet ដូចមានស្ករគ្រាប់មានទឹកអីផ្អែមអញ្ចឹងគឺ sweet and this one salty គឺចាដូចរសជាតិប្រៃsalty ហ្នឹងបើនិយាយចំគឺគេនិយាយពីរសជាតិវិញហើយគឺវាប្រៃអូខេ and spicy ចា chili pepper ឯគេម្ទេសអញ្ចឹងអានេះវាហឹលចាហឹលអូខេ again អញ្ចឹងឲ្យខ្ញុំសូមឲ្យអ្នកនរគ្នាបានថាតាមខ្ញុំម្ដងអូខេ rice chicken beef pork vegetables soup នេះអានច្បាស់បន្តិច soup មិនមែន soap ទេណាបើ soap អាហ្នឹងសាប៊ូវិញហើយសាប៊ូដុំអីហ្នឹងប៉ុន្តែនេះ soup គឺទឹកស៊ុបយើងបើsoap សាប៊ូអូខេអញ្ចឹងឲ្យច្បាស់បន្តិចអូខេ fruit carrots onions eggplant potato chili peppers salt pepper sauce garlic ginger eggs apple banana mangoes pineapple
orange, orange, sweet, sweet, salty, salty, spicy, spicy. Okay, good job. ឥឡូវខ្ញុំឲ្យអ្នកនរគ្នាបានកត់វាបន្តិចសិនណាដើម្បីឲ្យយើងរៀងចាំបន្តិចសារតែពាក្យយើងរៀងច្រើនអញ្ចឹងបើសិនជាយើងចេះពាក្យទាំងអស់នេះគឺយើងងាយស្រួលក្នុងការដូចពេលទៅផ្សារអីអញ្ចឹងអាចបើសិនថាយើងទៅមួយជនជាតិឬក៏បើសិនថាយើងមានបើយើងបានទៅក្រៅប្រទេសអីអញ្ចឹងយើងត្រូវការទិញម្ហូបទិញអីគឺវាងាយស្រួលក្នុងការឲ្យយើងប្រើពាក្យទាំងអស់ហ្នឹងណាព្រោះខ្ញុំជឿជាក់ថាបើសិនថានៅស្រុកគេក៏គេត្រូវការប្រើភាសាអង់គ្លេសអញ្ចឹងវាងាយស្រួលយើងក្នុងការទិញរបស់របរអញ្ចឹងព្រោះគេអត់ស្គាល់ភាសាយើងដែរបើយើងចេះពាក្យហ្នឹងទៅវាស្រួលគេមេរៀនយើងជិតចប់ហើយជិតចូលមេរៀនទី20ហើយចឹងណាយើងរៀនពាក្យរៀងច្រើនបន្តិចព្រោះដោយសារតែយើងចូលថ្នាក់រៀងជ្រៅដែរណាអញ្ចឹងពាក្យរៀងច្រើនអូខេរួចហើយអូខេអញ្ចឹងខ្ញុំសូមអរអ្នកនរគ្នាបានអានជាមួយខ្ញុំលើកនេះអានជាមួយអានទាំងអស់គ្នាចាអូខេ1 2 3 rice rice chicken chicken beef beef pork pork vegetables vegetables soup soup fruit fruit carrots carrots onions onions eggplant eggplant potato potatoes chili peppers chili peppers salt salt peppers pepper sauce sauce garlic garlic ginger ginger eggs eggs apple apple banana banana mangoes mangoes pineapple pineapple orange orange sweet sweet salty salty spicy spicy okay good job so ឥឡូវពាក្យផងយើងបានរៀនហើយនៅ new English vocabulary words ទាក់ទងទៅនឹង food អូខេអញ្ចឹងចំណុចបន្ទាប់ទៀតគឺយើងនឹងចូលទៅដល់ letter E conversation អូខេអញ្ចឹងខ្ញុំសូមលុបនេះសិនណាចាអញ្ចឹង conversation ផងយើងចាំមើលថាតើគេនិយាយនៅការទិញម្ហូបនៅអ្វីដែលយើងបានរៀននេះគឺគេនិយាយរបៀបម៉េចអញ្ចឹងយើងនឹងដឹងពីរបៀបប្រើប្រាស់នៅភាសាអង់គ្លេសទាំងអស់ហ្នឹងដែលយើងបានរៀនមិញហ្នឹងអូខេអញ្ចឹង letter E okay conversation អញ្ចឹង
ដូចរកដងដែរ conversation គឺយើងនឹងចូលទៅស្ដាប់អ្នកគ្រូរបស់យើងគាត់សន្ទនាចាអញ្ចឹងតួអង្គនៅក្នុងនេះគឺមានតួអង្គ Mary ហើយនិង Dan អូខេអញ្ចឹងគាត់នឹងនិយាយពីរឿងដែលតាក់ទងទៅនឹងការចម្អិនអាហារអញ្ចឹងយើងចូលទៅមើលនៅរបៀបដែលគាត់សន្ទនាឲ្យអ្នកនរគ្នាបានស្ដាប់ទាំងអស់គ្នាជំរាបសួរបងប្អូនទាំងអស់គ្នានៅក្នុង page បន្ទាយមានជ័យ Arise ចាថ្ងៃនេះខ្ញុំទាំងពីរនាក់នឹងធ្វើការសន្ទនានៅក្នុងមេរៀនទី19ចាក្នុងនោះខ្ញុំដើរតួជា Mary ហើយនាងខ្ញុំដើរតួជា Dan ចាអញ្ចឹងយើងចូលរួមទស្សនាទាំងអស់គ្នា Hi Dan Hi Mary Do you know how to cook A little bit I cook rice and eggs for breakfast I help my mom cook chicken and vegetable for lunch sometimes How about you My mom is teaching me a new recipes We cook chicken with ginger, onion, salt, peppers and chili peppers. It is a little bit salty and a little bit spicy. That sounds delicious. Yesterday I cooked beef with onions, potatoes and carrots. The carrots made it taste a little bit sweet. I love carrots. Vegetables are very healthy for you. I also try to eat many fruits. Mangoes are my favorite. I like to eat pineapples or banana after dinner. They are so sweet and delicious. អូខេអញ្ចឹងយើងបានស្ដាប់នៅការសន្ទនារវាង Dan ហើយនិង Marie រួចហើយដែលដើរតួដែលអ្នកគ្រូរបស់យើងគាត់ដើរតួពីអ្នកហ្នឹងដែលនិយាយអំពីការចម្អិនអាហារអូខេអញ្ចឹងយើងបានដឹងពីរបៀបនៃការប្រើប្រាស់ពាក្យដែលយើងបានរៀនមិញហ្នឹងចាអញ្ចឹងគឺគេនិយាយមិនពីរបៀបថាអូខេខ្ញុំត្រូវចម្អិនអាហារនេះជាមួយគេខ្ញុំត្រូវដាំបាយទៅអីអញ្ចឹងមកអូខេអញ្ចឹងហ្នឹងគឺរបៀបថាយើងត្រូវប្រើប្រាស់ពាក្យដែលយើងបានរៀនមិញហើយក៏ប៉ុន្តែមិនចាំបាច់ថាទៅដល់ស្រុកគេបើយើងប្រើពាក្យហ្នឹងបានទេតែនៅផ្ទះយើងអាចនិយាយជាមួយបងប្អូនយើងអញ្ចឹងទៅគឺយើងអាចនិយាយភាសាអង់គ្លេសបានណាអូខេអញ្ចឹងយើងនឹងចូលទៅចំណុចមួយទៀតចាអញ្ចឹង letter F ចា work 6អញ្ចឹងនៅក្នុងចំណុច A គឺគេថា please write the words in order អូខេអញ្ចឹងដូចខ្ញុំបានប្រាប់មិញអញ្ចឹងថាមុននឹងចាប់ផ្ដើមគឺខ្ញុំបានរំលឹកនៅ power words ផងយើងគឺដើម្បីនឹងធ្វើលំហាត់នេះចាអញ្ចឹងខ្ញុំលុបអានេះតិចសិនហើយយើងនឹងសរសេរpower words ផងយើង អញ្ចឹងយើងមាន4កន្លែង Oh sorry យើងមានតែ3ទេ If and believe for will ask you receive
ចឹងយើងនឹងធ្វើការយកទាំងអស់នេះមករៀបទាំងអស់គ្នាអញ្ចឹងមុននឹងចាប់ដើមខ្ញុំសូមអាន power verse ឲ្យអ្នកទាំងអស់គ្នាបានស្ដាប់ម្ដងទៀតណាដើម្បីយើងងាយស្រួលក្នុងការធ្វើវាអូខេ power verse Matthew chapter 21 verse 22 If you believe you will receive whatever you ask for in prayer អូខេអញ្ចឹងដំបូងគេ if you believe អញ្ចឹងយើងរកមកនេះ if you where is you if you believe okay if you believe you will receive where is you another you you will receive whatever you ask for in prayer is in okay this one in prayer អូខេអញ្ចឹងយើងបានរើសរួចហើយយើងចូលមកវាមកតម្រៀបអូខេ if you believe you will receive whatever you ask for in prayer អូខេអញ្ចឹងនឹងគឺជា powers ផងយើងអញ្ចឹងយើងអានជាមួយគ្នា If you believe you will receive whatever you ask for in prayer អូខេអញ្ចឹងនឹងគឺជាអ្វីដែលយើងបានបំពេញរួចហើយអញ្ចឹងមេរៀនរបស់យើងគឺថ្ងៃនេះមានតែប៉ុណ្្នឹងឯងថ្ងៃស្អែកយើងនឹងបន្តធ្វើលំហាត់ផងយើងតាក់ទងទៅនឹងចំណុច B ចាអញ្ចឹង worksheets ផងយើងមាន letter F ហ្នឹងមាន worksheets មានចំណុច A B and C ចាអញ្ចឹងថ្ងៃស្អែកយើងនឹងធ្វើលំហាត់ letter B and letter C អញ្ចឹងសម្រាប់មេរៀនថ្ងៃនេះគឺយើងមានតែប៉ុណ្្នឹងទេចាអរគុណសម្រាប់ការចូលរួមតាមដានទោះបីជាដូចវាមានការលំបាកក្នុងការរៀនបន្តិចដោយសារតែមានទឹកចំនួនអញ្ចឹងវារៀងយ៉ាប់ក្នុងការរៀនប៉ុន្តែខ្ញុំសង្ឃឹមថាឲ្យបងប្អូននៅតែព្យាយាមចាចូលរួមការរៀនរបស់យើងបានជាប់លាប់ហើយនឹងសូមឲ្យលោកអ្នកបងប្អូនមានសុវត្ថិភាពចាអញ្ចឹងសូមអរគុណសូមជម្រាបលាសូមប្រាប់ប្រទានពរ